ភិបាលខេត្តប៉ៃលិនបំពែកឯស្ថានប្រជាការពីភូមិទាំង7ក្នុងសង្កាត់បោយ៉ាខា ល្ងាចថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2015នៅសាលាខេត្តប៉លិនមានរៀបចំពិធីបំពែកឯកសន្តានជូនប្រជាការពីភូមិទាំង7ក្នុងសង្កាត់បေါ်ចខាក្រៅមធិបតីភិមឯដាមកាត់សុធីអភិបាលនៃគណៈអភិបាលខេត្តប៉លិននឹងបានមានការអញ្ជើញចូលរួមពីសមនាឯអដាមផាន់ចន្ទធុលអភិបាលរងខេត្តលោកអដាមសេនីត្រីជាចន្ទិនស្នងការនគរបាលខេត្តលោកមេបញ្ជាការកងរិញអាវុធហត្ថខេត្តលោកប្រធានអនុប្រធានមិនទីលោកចៅសង្កាត់ព្រមទាំង លោកមេភូមិអនុភូមិនីមួយៗក្នុងសង្កាត់បយាខាផងដែរប្រជាការពីភូមិដែលបានទទួលឯកសន្តានសរុបចំនួន70នាក់ដោយម្នាក់ៗទទួលបានអោ១ខោ១មុខ១និងកាតសម្គាល់ខ្លួន១សន្លឹក ឯសនឋានប្រជាការពីភូមិទាំងអស់នេះបានមកពីការជួយឧបត្ថម្ភរបស់អាយអាដាមផាន់ចន្ទធុលប្រធានក្រុមការងារគណៈប្រជាជនកម្ពុជាចុះជួយសង្កាត់បយាខាលោកអនុប្រធានក្រុមនិងសមាជិកសមាជិកាក្រុមគណៈប្រជាជនកម្ពុជាចុះជួយសង្កាត់បយាខាទាំងអស់លោកអាដាមសេនីត្រីជាចន្ទដិនស្នងការនគរបាលខេត្តប៉ៃលិនបានមានប្រសាសន៍ថា ប្រជាការពីភូមិជាជំនួយការឲ្យលោកមេភូមិនិងនាយប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំសង្កាត់នីមួយៗប្រជាការពីភូមិមានតួនាទីក្តាប់ឲ្យបាននៅសហភាពការសន្តិសុខសន្តិបថ្នប់នៅក្នុងភូមិផ្ដាល់ព័ត៌មានប៉ាត់ឲ្យលោកមេភូមិប៉ុស្តិ៍រដ្ឋបាលនិងអ្នកពាក់ព័ន្ធអាយទៀតតេតងទៅនឹងសកម្មភាពសន្តិសុខមុខសញ្ញាបាត់ល្មើសបញ្ហាសុខមាលភាពនិងជីវភាពរបស់ប្រជាពលរដ្ឋក្នុងភូមិ អៃដាមកើតសុធីអភិបាលនៃគណៈអភិបាលខេត្តបៃលិនបានមានប្រសាសន៍ថ្លែងអំណរគុណដល់អៃដាមផាន់ចន្ទធុលប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាចោះជួយសង្កាត់បយាខាលោកអនុប្រធានក្រុមនិងសមាជិកសមាជិកាក្រុមគណៈបកប្រជាជនកម្ពុជាចោះជួយសង្កាត់បយាខាទាំងអស់ដែលបានជួយអបអរតាមអៃសន្តានដល់ប្រជាការពីភូមិនៅក្នុងសង្កាត់បយាខា អេចដាមក៏បានមានប្រសាថាទឹកចិត្តដល់ថ្លៃថ្លានេះគឺបានបង្រាញ់ពីស្មារតីសាមគ្គីភាពឯកភាពជាថ្លងមួយនៅក្នុងកលដៅចូលរួមការអនុវត្តគោលនយោបាយភូមិឃុំមានសវត្ថភាពរបស់រដ្ឋដ្ឋបាលឲ្យមានប្រសិទ្ធភាពនិងកាត់បន្ថយនៅបាត់ល្មើសផ្សេងៗរក្សាបាននូវសេចក្តីសុខសវត្ថភាពជូនប្រជាពលរដ្ឋនៅក្នុងភូមិ អាយដាមក៏បានមានប្រសាសន៍បន្តថាប្រជាការពីភូមិទាំងអស់ដែលបានមកទទួលឯសនថាននាពេលនេះគឺបានខ្ល้ายជាមនុស្សដែលមាននៅក្នុងការចាត់តាំងដឹកនាំត្រឹមត្រូវលែងជាប្រជាបរតសាមញ្ញទៀតហើយដូច្នេះប្រជាការពីភូមិទាំងអស់ត្រូវលះបង់ឲ្យបាននៅក្នុងគំនិតអសកម្មទាំងឡាយដែលធ្លាប់មានពីមុនមកមិនត្រូវជាប់ពាក់ព័ន្ធនឹងបញ្ហាគ្រឹងញៀនលបែងស៊ីសងផឹកស៊ីពីលីអាវាស័យជាដាច់ខាត រាជាការពីភូមិទាំងអស់ត្រូវមានសលតិផលល្អក៏រមចាស់តំមានអជាស្រ័យល្អនិងមានសាមគ្គីភាពឯកភាពរឹងមាំស្ដាប់តាមភ្នាក់ដឹកនាំចាត់ចែងរបស់លោកមេភូមិនិងមេក្រុមរបស់ខ្លួន